ខ្ញុំថាអ្វីអ្វីវានៅលើអ្នកដឹកនាំទេយើងហាក់បីដូចជាចំនួនបុគ្គលនិងបុគ្គលយើងបង្កើតនៅនយោបាយប្រជាប្រថុតរហូតដល់យើងទៅញុះញង់ទៅបង្ហាញឲ្យយុវជននឹងកន្ត្រូលមកខាងទម្លាក់មកខាងហើយចោតប្រកាន់ដែលគ្មានទឹកតាងឬក៏ប៉ះតាងអ្វីអាចជួយគ្នាបានក្នុងផ្លូវច្បាប់ក្តីក្នុងផ្លូវការសម្រួលផ្នែកចរចារវាងអ្នកដឹកនាំនិងដឹកនាំយើងទៅជាធ្វើឲ្យប្រជាពលរដ្ឋមានការក្តៅក្រហាយរហូតដល់ព្រះសង្ឃស្ថាប័នព្រះសង្ឃសាសនាជាសាសនារបស់រដ្ឋព្រះសង្ឃត្រូវបានគោរពជាទីសក្ការៈតំណាងឲ្យព្រះពុទ្ធសាសនាបែរជាព្រះសង្ឃចេញមកបង្ហាញពីនានាការនយោបាយតើឯណាទៅបើវិជ្ជាជីវៈជាតិសាសនាព្រះមហាក្សត្រដែលជាចក្រានមុំ3តម្កល់នៅលើច្បាប់ទម្លាប់នៃប្រទេសជាតិចឹងហើយអានេះគឺស្ថិតនៅលើអ្នកដឹកនាំត្រូវធ្វើយ៉ាងម៉េចឲ្យសិលធម៌ឲ្យគុណធម៌ហើយឲ្យប្រជាពលរដ្ឋនឹងកំណាមប្រជាពលរដ្ឋទៅរោគអំពើហិង្សាទៅរោគអំពើអីគេខ្មែរយើងគេថាបន្តបញ្ចោលបញ្ចាយបញ្ចើនឹងទៅអាចិយលក្ខទឹកឲ្យអើឲ្យអើទៅប៉ុន្តែលទ្ធផលកិត្តិយសនិងកិត្តិយសនគរភាពរបស់ប្រទេសកម្ពុជាវាស្ថិតនៅលើអ្វីបើសិនជាអ្នកដឹកនាំមានតែភាពក្តៅក្រហាយមានតែភាពចង់ឈ្នះចាញ់គ្នាអានៅពេលដែលខ្លួនមានអំណាចខ្លួនត្រូវរកវិធីណាដើម្បីផ្សះផ្សារបួសស្នាមបែកបាក់បង្រួបបង្រួមជាតិហើយធ្វើជាគំរូវិរៈបរិសុទ្ធប្រទេសទៅអានេះមានតែបើកទូរទស្សន៍បើក Facebook ហើយតែហឹង្សាឃើញតែចេះប្រចោលគ្នាយើងមើលឃើញថាពិភពលោកគេមើលឃើញតែអ្នកដឹកនាំខ្មែរចេះតែចេះប្រចោលគ្នាចេះតែផ្ដួលគ្នាចេះតែប៉ែងគ្នាទេអត់មានសេចក្តីសុខសម្រាប់ប្រជាពលរដ្ឋហើយអំណោះស្រាយសម្រាប់ជាតិយើងអត់យកថាតើប្រជាពលរដ្ឋមានកសិផលមានទីផ្សារត្រឹមត្រូវទេក្រៅពីនយោបាយប្រជាពលរដ្ឋតើប្រជាពលរដ្ឋជាពាក់លុយធនាគារនឹងយ៉ាងម៉េចតើអង្គើអយុធធននៅតុលាការយ៉ាងម៉េចការរំលោភបំពានដីធ្លីយ៉ាងម៉េចអីយ៉ាងម៉េចសិទ្ធិសេរីភាពក្នុងការធ្វើនយោបាយត្រូវភាពសង្គមត្រូវគម្រាមកំហែងសិទ្ធិដែលត្រូវតវ៉ាប្រឆាំងត្រូវក្បាលភាពសង្គមអានោះជាវិបត្តិដែលត្រូវយកមកដោះមិនមែនជាបច្ចុប្បន្នភាពដែលត្រូវឈ្លោះគ្នារវាងបុគ្គលអ្នកនយោបាយហើយធ្វើឲ្យមានទុកវិបត្តិនៅប្រទេសក៏ដូចជាប្រជាពលរដ្ឋនោះទេបាទ